بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. បងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនរបស់យើងស្ដីអំពីរបៀបរបបនៃការសូឡាត់បរិយាមអាជាថ្ងៃនេះខ្ញុំសូមលើកយកអំពីការលើកឡើងរបស់អ៊ូឡាម៉ាជុំវិញក្រិតក្រមច្បាប់មួយចំនួនដើម្បីបំពេញបង្គ្រប់នៅខាងការរៀបចំសម្បិសយ៉ាងបរិយាមអាឬសូឡាត់បរិយាមអានេះឲ្យបានត្រឹមត្រូវជានៅក្នុងការលើកឡើងរបស់អ៊ូឡាម៉ាជុំវិញបញ្ហានៃការសូឡាត់បរិយាមអាពេញលេងនោះគឺដូចជាចំណុចទី1ឧលាមាបានលើកឡើងថាជាការល្អជាការប្រសើរគឺគប្បីឲ្យអ្នកដែលមានអាយុពេញវ័យមានប្រាជ្ញាស្មារតីជាអ្នកដែលដល់អាយុនោះគឺចូលទៅគៀកនឹងអ៊ីម៉ាំដើម្បីជាការមួយដើម្បីជួយទៅលើអ៊ីម៉ាំពេលណាដែលអ៊ីម៉ាំធ្វើខុសឬក៏មានការសោតភ្លាំងភ្លាត់នៅប្រការខុសគឺម៉ាក់ម៉ុមនោះគឺអាចជួយបានបិស្មិលឡាហ៍រ៉ាហ្មានឺរ៉ាហ៊ីមអលហាំឌូលីឡាហ៊រ៉ាប់លអាលាមីនវស្សឡាតវស្សឡាមអាឡាអាស្រហ្វីលអាំប៊ីយ៉ាអ៊ីវ៉លមូរសលីNabiyyina Muhammadin wa ala alihi wa sahbihi ajma'in amma ba. Assalamu alaikum wa rahmatullahi ta'ala wa barakatuh. បងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនរបស់យើងស្ដីអំពីរបៀបរបបនៃការសូឡាត់ប្រចាំអាយើងបានជួបគ្នាជាច្រើនមេរៀនមកហើយជុំវិញមិសអាឡាហ៍នៃការសូឡាត់ប្រចាំអានេះតែថ្ងៃនេះគឺលន់សុំលើកយកអំពីការណែនាំរបស់អ៊ូឡាម៉ាជុំវិញការចំណិចមួយចំនួនពាក់ព័ន្ធនឹងរបៀបរបបនៃការសូឡាត់បរិយាមអាផងដែរនោះហើយវាជាចំណិចដែលអ្នកសម្បះយ៉ាងក៏បីយកចិត្តទុកដាក់ដើម្បីឲ្យការសូឡាត់បរិយាមអារបស់ខ្លួនគឺពេញលក្ខណៈស្របទៅតាមអ្វីដែលច្បាប់សាសនាអ៊ីស្លាមបង្កប់ប្រើតាមរយៈការធ្វើឲ្យមើលនឹងការណែនាំរបស់នប៊ីយើងមូហាំម៉ាឌុនសុលឡាឡោះអាឡៃហ៊ីវសាឡាំចំណុចទី1ដែលអ៊ូឡាម៉ាបានលើកឡើងចំពោះក្រឹតក្រមច្បាប់ផ្សេងផ្សេងជុំវិញការសូឡាត់បរិយាមអាសនេះគឺចំណុចទី1ក៏3ឲ្យអ្នកដែលដល់អាយុពេញវ័យដឹងក្តីជាអ្នកដែលមានប្រាជ្ញាស្មារតីមានន័យថាជាអ្នកដែលចេះដឹងអាចថាជាអ្នកដែលសូត្រកូរ៉ានបានល្អអាចថាជាអ្នកដែលហាហ្វីសកូរ៉ានជាអ្នកដែលដឹងច្បាប់ច្រើនគឺចូលទៅគៀកអ៊ីម៉ាំមានន័យថាសិស្សបន្ទាប់ពីអ៊ីម៉ាំដើម្បីអីគឺដើម្បីពេលណាដែលអ៊ីម៉ាំមានកំហុសខុសឆ្គងក្នុងការភ្លេចភ្លាំងស្ការសូត្រអាយត្តណាមួយនៃកូរ៉ានឬក៏មានកំហុសអីមួយដែលអចេតនាព្រោះសិទ្ធិរបស់មនុស្សតែងតែមានកំហុសកុំថាឡើយអ៊ីម៉ាំអ្នកណាក៏តែងតែមានកំហុសដែរចឹងពេលនឹងហើយអ្នកដែលនៅគៀកខ្លួនអ៊ីម៉ាំដែលជាអ្នកចេះទាំងការចាំកូរ៉ាន
ទាំងការដឹងហុគមផ្សេងផ្សេងជុំវិញបញ្ហារបៀបរបបនៃការសូឡាតយើងក៏អាចប្រាប់អ៊ីម៉ាំតាមរយៈនៃការសូត្រតេស្វៀដោយដែលមានបញ្ជាក់នៅក្នុងច្បាប់នៃសាសនាឥស្លាមជាងការដែលអ្នកដែលចេះដឹងនេះចូលទៅសោះទី1គឺជាការងារមួយដែលជាការគប្បីបំផុតដែលអ្នកនោះគប្បីទៅគៀកនឹងអ៊ីម៉ាំដើម្បីជួយគ្នាក្នុងពេលដែលក្នុងករណីដែលអ៊ីម៉ាំមានការភ្លេចភ្លាំងចំណុចណាមួយហើយវាជាការយោងទៅតាមប្រសាសន៍របស់នបីយើងមូហាម៉ាឌុនសុសឡាមដែលលោកបានមានប្រសាសន៍ថាលីយ៉ាលីនីមីងគុំអ៊ូលុលអះឡាមវ៉ាន់នូហាស៊ុមម៉ាល់លាហ្ស៊ីណាយាលូណាហ៊ុមស៊ុមម៉ាល់លាហ្ស៊ីណាយាលូណាហ៊ុមមានន័យថាក្នុងចំណោមពួកអ្នកនេះចូលឲ្យអ្នកដែលមានអកលជាអ្នកដែលដល់អាយុពេញវ័យជាអ្នកដែលឆ្លាតដឹងហុគមចេះសូត្រកូរអានបានច្បាស់លាស់នេះចូលមកគៀកខ្ញុំនេះជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុសឡាមបន្ទាប់ពីអ្នកនោះមកគឺអ្នកណាដែលមានគេហៅកម្រិតចំណេះដឹងនឹងបន្ទាប់ពីគ្នាមកគឺនៅសោះបន្តមកអញ្ចឹងមានន័យថារ៉ាស៊ូលឡោះចង់បានអ្នកដែលនៅគៀកខ្លួនរបស់លោកសម្រាប់អ្នកដែលមានអកលប្រាជ្ញាស្មារតីជាអ្នកដែលចេះដឹងដើម្បីភាពខុសឆ្គងរបស់អ៊ីម៉ាំកើតឡើងនៅចំណុចណាមួយគឺអ្នកដឹងនោះហើយជាអ្នកដែលអាចជួយរំលឹកអ៊ីម៉ាំតាមរយៈនៃការសូត្រតេស្វៀដែលមានច្បាប់បង្ហាញប្រាប់ដើម្បីអ៊ីម៉ាំលោកកែព្រោះយើងតែងតែឃើញថាជាធម្មតាអ៊ីម៉ាំក៏មានកំហុសដែរអញ្ចឹងនៅក្នុងពេលដែលយើងប្រតិបត្តិសម្បិយ៉ាងបរិយាមអះគឺគ្មាននរណាមួយអាចនិយាយបានទេមានតែតាមរយៈការសូត្រតេស្វៀណាហើយដែលច្បាប់បានតម្រូវឲ្យក្នុងពេលដែលអ៊ីម៉ាំមានការខុសឆ្គងកន្លែងណាអញ្ចឹងយើងរំលឹកអ៊ីម៉ាំគឺតាមរយៈនឹងឯងមិនអាចតាមរយៈពាក្យសម្ដីណាផ្សេងក្រៅពីពាក្យសម្ដីដែលអ៊ីស្លាមបានតម្រូវឲ្យនោះទេចំណុចទី2ដែលឧលម៉ាបានលើកឡើងថាដើម្បីឲ្យអ្នកសម្បេះយ៉ាងអ្នកដែលទៅមុននឹងគឺបានទៅសោះទី1ពោះសោះទី1ជាសោះដែលល្អក្នុងចំណោមបណ្ដាសោះសម្បេះយ៉ាងទាំងអស់បន្ទាប់ពីអ៊ីម៉ាំគឺសោះទី1នេះឯងអញ្ចឹងការជំរុញឲ្យអ្នកទៅសម្បិយ៉ាងជាម៉ាក់ម៉ុំដើម្បីទៅចូលសោះទី1នេះឲ្យបានច្រើនដើម្បីបំពេញសោះទី1បន្តមកគឺសោះបន្តអញ្ចឹងសោះទី1ជាសោះដែលល្អដោយយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាសឡាំដែលលោកបានមានប្រសាសន៍ថាតកដដមូហ្វតមមូប៊ីវលយតមប៊ីគុំមំបាដគុំلا يزال قوم يتاخرون حتى يؤخرهم الله មានន័យថានេះជាប្រសាសន៍របស់នប៊ីយើងនិយាយទៅកាន់សាហាបាត់របស់លោកថាចូលពួកអ្នកទាំងអស់គ្នាប្រញាប់ប្រញាល់ហើយចូលមកមស្ជិតហើយបំពេញឲ្យគៀកនឹងខ្ញុំដើម្បីឲ្យអ្នកដែលមកបន្តពីពួកអ្នកហ្នឹងគឺគេបំពេញសោះបន្តទៅក្រោយរ៉ាស៊ូលឡោះបានបន្តថាមានមនុស្សមួយក្រុមនៅដែលបន្តការទម្លាប់របស់គាត់នៅតែធ្វើយឺតមានន័យថាមិនងាយចូលមកសោះដើម្បីសម្បិយ៉ាងរហូតដល់អល់ឡោះជាម្ចាស់ទ្រង់ពន្យាផលបុណ្យសម្រាប់ពួកគាត់ផងដែរអញ្ចឹងយោងតាមប្រសាសន៍របស់នប៊ីគឺបង្ហាញថាលោកជំរុញឲ្យសាហាបាត់របស់លោកក៏ដូចជាអ៊ុម្មាត់របស់លោកដែរទៅសម្បិយ៉ាងបរិយាមគឺប្រញាប់ប្រញាល់ចូលមស្ជិតប្រញាប់ប្រញាល់ចូលទៅក្នុងសោះក្នុងពេលដែលសម្បិយ៉ាងចាប់ដើមដើម្បីឲ្យការទឹកគៀររបស់គាត់នឹងជាមួយនឹងអ៊ីម៉ាំគឺស្របគ្នាគឺវាបានផលច្រើនជាងការពន្យាពេល
ឬក៏ការគេថាដោយចេតនានៃការពន្យាពេលមិនទៅចូលសោះដើម្បីសម្រាប់យ៉ាងប្រតិមាឲ្យស្មើនឹងអ៊ីម៉ាំអានេះគឺជាកំហុសអញ្ចឹងរហូតដល់រ៉ាសូលសាឡាមបញ្ជាក់ប្រាប់ថាមានមនុស្សខ្លះនៅតែទម្លាប់ពន្យារហូតដល់អល់ឡោះជាម្ចាស់ទ្រង់ពន្យាផលបុណ្យដែរជាងកន្លែងនេះគឺជំរុញឲ្យអ្នកដែលមានដែលអ្នកទៅសម្រាប់យ៉ាងប្រតិមានេះគឺប្រញាប់បញ្ញាចូលក្នុងសាហ្វដើម្បីបានទៅតាមគោលការណ៍នៃការសម្រាប់យ៉ាងប្រតិមាស្របទៅតាមច្បាប់ដែលនប៊ីយើងមូហាម៉ាត់សាឡាមលោកបានបញ្ជាក់ប្រាប់ដូច្នេះដែរក្នុងប្រសាសន៍របស់នប៊ីយើងបង្ហាញអំពីឧត្តមភាពនៃសាហ្វទី1គឺនៅក្នុងប្រសាសន៍របស់រ៉ស៊ូលឡោះថាឡៅយ៉ាឡមុននាសូម៉ាហ្វីននីដាអ៊ីវ៉ាសាហ្វិលអាវលثم لم يجدوا إلا إلا أن يستهموا عليه لاستهموا ជាងហ្នឹងមានបញ្ជាក់នៅក្នុងគីតាបមូស្លីមមានន័យថាប្រសិនបើមនុស្សដឹងថាឧត្តមភាពដែលមាននៅក្នុងការអាសានេះហើយនឹងឧត្តមភាពនៅក្នុងសោះទី1នៃជួរសម្បិយ៉ាងបរិយមនេះហើយប្រសិនបើគេគ្មានឱកាសដើម្បីអាចដល់កដើម្បីចូលទៅសោះទី1នេះមានតែការគេថាបោះឆ្នោតដើម្បីដណ្ដើមយកកន្លែងនោះច្បាស់ជាពួកគេធ្វើការបោះឆ្នោតដើម្បីបានទៅដល់កន្លែងដែលល្អនេះមិនខានចឹងនៅក្នុងប្រសាសន៍នេះគឺមានន័យថាឧត្តមភាពតកតូននឹងបញ្ហាអាចដល់គឺមានឧត្តមភាពពោះណាស់សម្រាប់អ្នកដែលអាចដល់ដូចគ្នាដែរសោះទី1នៅក្នុងសម្បះយ៉ាងគឺល្អល្អជាងសោះផ្សេងៗតើតើនៅអាសានេះគឺតម្លៃអល់ឡោះជាម្ចាស់ឲ្យតម្លៃសម្រាប់អ្នកដែលអាសានគឺឲ្យឧត្តមភាពសម្រាប់គាត់លើកឋានៈស័ក្តិរបស់គាត់ដូចដែលមានបញ្ជាក់នៅក្នុងហាឌីសជាច្រើនដែលក្នុងនោះដូចជាប្រសាសន៍របស់រ៉ាសូលបានបញ្ជាក់ថាអតវលុនណាស៊ីអណាកានយ៉ូមលគីយ៉ាមះអលមូអាឌីនមានន័យថាអ្នកដែលមនុស្សដែលមានកវែងនៅថ្ងៃគីយ៉ាមាត់អលមូអាឌីនគឺអ្នកដែលអាសាននេះឯងអញ្ចឹងសំដៅទៅលើថាគាត់ទទួលស្គាល់អល់ឡោះជាម្ចាស់ទទួលស្គាល់មូហាម៉ាត់សសឡាមជារ៉ាសូលទទួលស្គាល់នៅបទបញ្ជារបស់អល់ឡោះជាម្ចាស់ហើយប្រតិបត្តិទៀតព្រមទាំងប្រកាសពេលវេលាថាដល់ពេលវេលាដែលត្រូវប្រតិបត្តិជាពិសេសគឺប្រតិបត្តិសម្បះយ៉ាងនេះឯងអញ្ចឹងគាត់អាសានេះគឺយ៉ាងដើម្បីប្រកាសដើម្បីឲ្យដឹងថាពេលវេលានៃការគ្រប់ប្រតិបត្តិជាមួយអល់ឡោះគឺបានមកដល់ហើយអញ្ចឹងទាំងអស់នេះគឺអល់ឡោះជាម្ចាស់ឲ្យថ្ងៃក្រោយគឺគាត់បានទទួលនៅគេហៅថាឧត្តមភាពរបស់គាត់ឬក៏តម្លៃដែលអល់ឡោះជាម្ចាស់បានប្រទានឲ្យគាត់គឺឲ្យគាត់កវែងជាកវែងនៅក្នុងអារ៉ាប់ក្នុងគេហៅថាទស្សនៈរបស់អារ៉ាប់គឺសំដៅទៅលើថាមនុស្សដែលល្អមនុស្សដែលទទួលបានផលបុណ្យពីអល់ឡោះជាម្ចាស់នៅក្នុងហាឌីសមួយទៀតនប៊ីយើងមូហាម៉ាត់សាឡាមក៏បានបញ្ជាក់ផងដែរថាឡាយស្មាអ៍មាដាសោតិលមូអាឌីនសាជារុនولا حجر ولا شيء الا شهد له يوم القيامه មានន័យថាដើមឈើក្តីថ្មក្តីឬក៏អ្វីអ្វីមួយក្តីដែលបានស្ដាប់សំឡេងរបស់អ្នកអាសានដែលទៅដល់ដើមឈើនោះឬក៏ដល់ដុំថ្មនោះដែលវាស្ដាប់ឮនោះគឺថ្ងៃគីយ៉ាម៉ាត់គេវានឹងត្រូវធ្វើសាក្សីសម្រាប់បុគ្គលដែលជាអ្នកអាសាននោះទាំងអស់អញ្ចឹងមានន័យថាបង្ហាញអំពីឧត្តមភាពអ្នកដែលបានលះបង់ពេលវេលាដើម្បីទៅអាសានសម្រាប់ប្រមូលមនុស្សសម្រាប់ប្រកាសប្រាប់មនុស្សអំពីទីកន្លែងជោគជ័យសម្រាប់ខ្លួនទាំងលោកីនិងថ្ងៃបរលោកចឹងអល់ឡោះបានផ្ដល់ប្រឡាត់ភាពឬក៏ផ្ដល់ឧត្តមភាពឲ្យគាត់
អញ្ចឹងមានន័យថាការជំរុញរបស់សាហវត្តរបស់ក៏ជំរុញរបស់រ៉ាស៊ូលអ៊ីស្លាមទៅលើសាហវត្តរបស់លោកគឺធ្វើយ៉ាងម៉េចក៏ដោយប្រឹងប្រែងឲ្យបានសិហ្វទី1ប្រសិនបើមិនសិហ្វទី1ពេញគឺសិហ្វបន្តមកអញ្ចឹងនេះជារបៀបរបបនៃការរៀបចំការសម្ភាសយ៉ាងបរិយាមាសដូចនេះដែរដូចនេះឯងយើងតែងតែសង្កេតឃើញថាពុះមួយឥស្លាមរបស់យើងដែលគាត់លះបង់ពេលវេលាដើម្បីទៅបំពេញកាតព្វកិច្ចជាសម្ភាសយ៉ាងបរិយាមាសប៉ុន្តែគាត់មិនបានបំពេញសិហ្វខាងមុខទេគាត់បែរទៅជាអង្គុយរ៉ពេះរ៉បោះក្នុងមស្ជីតមុនសម្ភាសយ៉ាងចាប់ដើមមួយអង្គុយនេះមួយអង្គុយនោះគឺមិនពេញលក្ខណៈនៃការបំពេញកាតព្វកិច្ចដែលមានលក្ខណៈតកតូននឹងបញ្ហាសម្ភាសយ៉ាងបរិយាមាសគឺមិនត្រូវធ្វើដូចនេះទេគឺចង់និយាយថាត្រូវទៅបំពេញសិហ្វទី1ពេញអ្នកដែលមកក្រោយគឺសិហ្វបន្ទាប់អញ្ចឹងប្រសិនបើសិហ្វទី1យើងអត់ចូលបំពេញទេឬក៏សិហ្វទី2យើងអត់ចូលបំពេញទេក្នុងពេលដែលសិហ្វនោះមានចន្លោះតែបែរទៅយើងអង្គុយរ៉ពេះរ៉ប៉ោះអញ្ចឹងអ្នកដែលមកក្រោយគឺគ្នាលំបាកក្នុងការទៅសិហ្វបំពេញសិហ្វទី1អញ្ចឹងអាចដើរកាត់រំលងគ្នានេះគឺរូបភាពមួយមិនសមទេចឹងដែលអ្នកដែលនប៊ីប្រាប់ថាឲ្យអ្នកដែលមកមុនគឺទៅគៀករបស់លោកនេះគឺដើម្បីអីដើម្បីឲ្យអ្នកក្រោយនឹងវាងាយក្នុងការមិនដើររំលងអ្នកដែលទៅទី1ចឹងនេះជាសិហ្វទី1គឺជាសិហ្វដែលល្អសម្រាប់មនុស្សប្រុសដែលឡែកសិហ្វដែលល្អសម្រាប់ស្ត្រីដែលគាត់ទៅសម្រាប់យ៉ាងបរិយាបាសដែរគឺស្ត្រីទៅតែនៅសិហ្វក្រោយគឺបំផុតរ៉ាស៊ូលុល្លោះសាឡាមបានបញ្ជាក់នៅក្នុងហាឌីសនៅក្នុងប្រសាសន៍របស់លោកថាខៃរុសូហ្វូហ្វីរីយ៉ាលីអាវ៉ាលូហាវ៉ាសាររូហាអាខីរូហាវ៉ាខៃរុសូហ្វូហ្វីនីសាអ៊ីអាខីរូហាវ៉ាសាររូហាអាវ៉ាលូហាជាងហាឌីសនេះមានបញ្ជាក់នៅក្នុងគីតាបមូស្លីមមានន័យថាជួររបស់មនុស្សប្រុសដែលល្អបំផុតគឺជួរទី1ហើយជួររបស់មនុស្សប្រុសដែលមិនល្អដែលអាក្រក់បំផុតនោះគឺជួរចុងក្រោយគេហើយជួរដែលល្អសម្រាប់មនុស្សស្រីគឺក្រោយគេបំផុតហើយជួរដែលអាក្រក់សម្រាប់មនុស្សស្រីដែលទៅសម្ភាសយ៉ាងបរិយាមាសគឺជួរមុខគេបំផុតអញ្ចឹងកាលនេះគឺរ៉ាស៊ូលឡោះចង់បែងចែកអំពីឧត្តមភាពរវាងអ្នកដែលទៅសម្ភាសយ៉ាងបរិយាមាសជាម៉ាក់ម៉ុំជាបរិះនិងម៉ាក់ម៉ុំជាស្ត្រីអញ្ចឹងបរិះត្រូវតែនៅមុខស្ត្រីស្ត្រីនៅតែទៅខាងក្រោយរបស់បរិះជានិច្ចដាច់ខាតមិនអាចស្ត្រីទៅមុខបរិះបានទេប្រសិនបើគាត់ទៅចូលរួមសម្ភាសយ៉ាងបរិយាមាសប៉ុន្តែដោយតែយើងបានដឹងហើយថាសម្ភាសយ៉ាងបរិយាមាសសម្រាប់ស្ត្រីភេទគឺមិនមែនជាកាតព្វកិច្ចមិនមែនជាការចាំបាច់ដោយបរិះភេទនោះទេចំណុចទី3ដែលលោកលាម៉ាបានលើកឡើងថាដើម្បីឲ្យរបៀបរបបនៃការសម្ភាសយ៉ាងបរិយាមាសនឹងពេញលេញសមរម្យទៅតាមការណែនាំរបស់រ៉ាស៊ូលសាឡាមគឺអ្នកដែលទៅសម្ភាសយ៉ាងគឺត្រូវតែតម្រង់ជួរសិហ្វមានន័យថាមិនអាចមួយមុខមួយក្រោយបានទេតម្រង់ជួរហើយវត្តរ៉ាស៊ូហ្វីហាហើយនឹងកុំឲ្យមានចន្លោះគឺឲ្យគៀកគ្នាមានន័យថាជើងនឹងជើងគៀកគ្នាណាតម្រង់តាមរយៈកែងជើងឲ្យស្មើគ្នាទៅមានន័យថាជួររបស់យើងគឺស្មើគ្នាហើយអញ្ចឹងដោយយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមជុំវិញបញ្ហាប្រើសាហបត្តិរបស់លោកឲ្យតម្រង់ជួរហើយនឹងឲ្យគៀកគ្នាគឺរ៉ាស៊ូលឡោះប្រើនៅក្នុងប្រសាសន៍របស់លោកថាសូវូស៊ូហ្វូហ្វាគុំហ្វអ៊ីនតស្វីយតស៊ូហ្វូហ្វីមិនតាមមីសាឡាមានន័យថាចូលពួកអ្នកតម្រង់ជួររបស់ពួកអ្នកជាការពិតណាស់ការតម្រង់ជួរនេះគឺវាស្ថិតនៅក្នុងប្រការដែលនាំឲ្យពេញលេញនៃការសម្ភាសយ៉ាងអញ្ចឹងមានន័យថាប្រសិនបើការតម្រង់ជួរមិនបានស្របទៅតាមអ្វីដែលនប៊ីលោកនាំមកទេគឺការសម្ភាសយ៉ាងនឹងមិនបានពេញលេញទេមានអាចខ្វះចន្លោះមានអាចសាងបាបកម្មដោយការមិនតម្រង់ជួរមានអាចទុសាអាចមានបាបកម្មដែរ
ហើយហាឌីសរបស់នប៊ីយើងមួយទៀតគឺរ៉ាសូលសឡាមក៏បានបញ្ជាក់ផងដែរថាអាគីមូស៊ូហ្វាគុំបតរ៉ាស៊ូហ្វាអ៊ីននីអារ៉ាគុំមីនវ៉ារ៉ាអ៊ីហ្ហ្ហ្រីមានជោអ្នកឈោជូឲ្យបានត្រង់ហើយគៀកគៀកគ្នាឲ្យចិត្តកុំឲ្យទុកចន្លោះពីព្រោះថារូបខ្ញុំបានឃើញពួកអ្នកទាំងអស់គ្នាពីខាងក្រៅមានអ្នកខ្ញុំបានពិតមែនតែរ៉ាសូលអស់លោកបែរទៅមុខក្នុងនាមជាអ៊ីម៉ាំប៉ុន្តែមួយជីវិតគឺការភាពឆ្លាតវាងវៃរបស់អល់ឡោះដែលអល់ឡោះផ្ដល់ឲ្យលោកគឺលោកអាចឃើញសម្បត្តិរបស់លោកបានសាងកំហុសខ្លះតើទៅនឹងបញ្ហាការឈរអញ្ចឹងបានជានប៊ីលោកផ្ដល់នៅដំបូន្មានជាការរំលឹកដើម្បីកុំឲ្យមានកំហុសអញ្ចឹងការរំលឹកនេះវាជាការរំលឹកមកដល់អ៊ុម្មាត់របស់លោកទាំងអស់គ្នាដែលក្នុងនាមយើងជាអ៊ុម្មាត់របស់លោកក៏ត្រូវទទួលនៅបទបញ្ជានេះពោលគឺត្រូវតម្រង់ជួរហើយដាក់កុំដាក់ឃ្លាតពីគ្នាគឺជើងរបស់យើងគឺឲ្យគៀកគ្នាហើយគ្មានហេតុខ្លះទៀតថាកុំឲ្យច្រឡោះព្រោះច្រឡោះនេះវានាំឲ្យសៃតានវាចូលហើយតម្រង់ជួរឲ្យគៀកព្រោះពេលខ្លះនៅពីបានបញ្ជាក់ថាបើសិនជាអ្នកឯងខុសគ្នាមានន័យថាទុកច្រឡោះឬក៏ឈរមិនបានស្មើគ្នាទេវានាំឲ្យចិត្តរបស់អ្នកឯងនឹងក៏មិនបានស្មើគ្នាដូចនៅក្នុងមានន័យថាមិនអាចស៊ីសង្វាក់គ្នាផងដែរទាំងតើទៅនឹងបញ្ហាចិត្តអញ្ចឹងកាលណាបើសិនជាយើងតម្រង់សិស្សឲ្យបានស្មើគ្នាចិត្តរបស់យើងតែមួយក្នុងនាមជាពុទ្ធឥស្លាមគឺចិត្តរបស់យើងតែមួយប៉ុន្តែបើមួយខិតទៅមុខមួយខិតទៅក្រោយហើយគំលាតឆ្ងាយមួយគៀកមួយគ្នាឆ្ងាយមានន័យថាសូម្បីតែចិត្តរបស់យើងក៏យើងអត់ស្របគ្នាដែរនេះគឺជាអ្វីដែលនប៊ីលោកបានបញ្ជាក់ប្រាប់អានាស់រ៉ាឌីយ៉ាឡោះអានហូគាត់ក៏បានលើកឡើងផងដែរនៅអ្វីដែលពួកគាត់ប្រតិបត្តិនៅសម័យរ៉ាស៊ូលុលឡោះសល្លាឡាហ៍វ៉ាសអង្គអានេះក៏បាននិយាយថាកានាអាហាឌូណាយ៉ាលហ្សាកូម៉ាន់គីបហូប៊ីម៉ាន់គីប៊ីសាហីប៊ីវ៉កដមហូប៊ីកដមហ៊ីនៅក្នុងគីតាបអល់បូខារីអង្គអានេះក៏បាននិយាយថាម៉េចថាពួកយើងម្នាក់ម្នាក់នៃពួកយើងនេះណាពេលដែលចាប់ប្រាំសម្រេចយ៉ាងគឺស្មារបស់ពួកយើងនឹងគឺគៀកគ្នាតែម្ដងមានន័យថាស្មាប៉ះនឹងស្មារវាងខាងឆ្វេងក៏មានអ្នកមកសម្រេចយ៉ាងខាងស្ដាំមានអ្នកបកគលនឹងគឺស្មាទាំងសងខាងគឺប៉ះគ្នាហើយជើងរបស់ពួកខ្ញុំពួកយើងនឹងគឺប៉ះជើងរបស់មិត្តសម្លាញ់របស់យើងមានន័យថាអ្នកដែលមកសម្រាប់យ៉ាងជាមួយគ្នាឯងជើងក៏គៀកគ្នាស្មាក៏គៀកគ្នាមានន័យថាបង្ហាញអំពីការតម្រង់ជួរមួយដែលល្អល្អបំផុតនេះអត់មានចន្លោះទេហើយស្មាព្រោះលោកបានបញ្ជាក់ថាស្មាក៏ប៉ះគ្នាហើយជើងក៏គៀកនឹងគ្នាអញ្ចឹងមានន័យថាជាលក្ខណៈមួយដែលស្មើបំផុតនោះឯងក្នុងពេលដែលសម្បេះយ៉ាងមួយឬក្នុងពេលដែលការតម្រង់ជួរមួយមិនបានត្រឹមត្រូវគឺមានន័យថានៅនោះបានសាងនៅបាបកម្មហើយអញ្ចឹងអ៊ីម៉ាំគឺទាមទារឲ្យអ៊ីម៉ាំគឺគាត់រំលឹកអំពីការតម្រង់ជួរឲ្យបានស្មើហើយកុំឲ្យមានចន្លោះហើយបានចាប់ផ្ដើមសម្បេះយ៉ាងយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមដែលលោកបានប្រើឲ្យយកចិត្តទុកដាក់ទៅនឹងបញ្ហាតម្រង់ជួរនេះលោកបានបញ្ជាក់ថាសូមឲ្យតម្រង់ជួរដោយដែលម្លាយកាត់តម្រង់ជួរនៅក្នុងប្រសាសន៍របស់លោកគឺលោកបានមានប្រសាសន៍ថាអាឡាតាសូហ្វូណាកាម៉ាតាសីហ្វូអលម៉ាឡាអ៊ីកាតូអ៊ីនដារ៉ាប៊ីហាហ្វាកុលណាយ៉ារ៉ាស៊ូលុលឡោះវ៉ាកៃហ្វាតាសីហ្វូលម៉ាឡាអ៊ីកាតូអ៊ីនដារ៉ាប៊ីហាកាលាយូទីមូអស់សូហ្វលអស់សូហ្វូហ្វលអវលវ៉ាតារ៉ាស៊ូហ្វីសសូហ្វីមានន័យថាពួកអ្នកមិនត្រូវធ្វើឬតម្រង់ជួរឲ្យដូចពួកម្លាយកាត់តម្រង់ជួរនៅនឹងម្ចាស់របស់ម្លាយកាត់របស់ពួកគេទេឬ
មានន័យថាហេតុអីបានជាពួកអ្នកមិនព្រមតម្រង់ជួរឬក៏ពួកអ្នកត្រូវមិនត្រូវតម្រង់ជួរដោយពួកម្លាយកាត់ដែលតម្រង់ជួរនៅនឹងអល់ឡោះជាម្ចាស់ពេលនោះសាវ័តឆ្ងល់ថាយ៉ារ៉ាស៊ូលឡោះតើម្លាយកាត់តម្រង់ជួរនៅនឹងអល់ឡោះជាម្ចាស់ដោយរបៀបណាឬក៏ទម្រង់នៃការតម្រង់ជួររបស់ម្លាយកាត់របៀបណានប៊ីបានលើកឡើងថាចូលពួកគេបានតម្រង់ជួរទី1សិបទី1ពេញសិនហើយគេបានបញ្ចិតខ្លួនរបស់គេឬក៏គៀកជើងនឹងជើងស្មានឹងស្មារបស់ពួកគេហ្នឹងគឺគៀកគ្នានៅសិបទី1ចង់សំដៅទៅលើថាបំពេញសិបទី1ឲ្យហើយស្របតាមអ្វីដែលនប៊ីបានណែនាំទាំងជួរទាំងជើងគៀកគ្នាស្មើគ្នាទៀតហើយបន្តមកបានសិបបន្តនេះគឺជាអ្វីដែលនប៊ីបានបញ្ជាក់ប្រាប់អំពីទម្រង់នៃការបំពេញជួរសម្រាប់ពពុះម្លែកកាត់ដែលជាការប្រើដល់បណ្ដាសាសនារបស់លោកថាឲ្យធ្វើដូចអ្វីដែលពពុះម្លែកកាត់បានធ្វើចំណុចទី4អ៊ូឡាម៉ាបានលើកឡើងនៅចំណុចដែលពាក់ព័ន្ធនឹងការខិលាប់គ្នាខ្លះគឺកញ្ញាហាការសម្បេះយ៉ាងបរិយាមអះប៉ុន្តែបុគ្គលនឹងទៅសម្បេះយ៉ាងម្នាក់ឯងនៅខាងសុខខាងក្រៅគឺបំផុតជាក្នុងករណីនេះយោងតាមហាឌីសរបស់រ៉ាស៊ូលឡោះសាឡាមថាឡាសាឡាតលីមុនហ្វារីឌិនខលហ្វសហ្វមិនហៅថាសម្បេះយ៉ាងទេសម្រាប់បុគ្គលម្នាក់ឯងសម្បេះយ៉ាងក្រោយសុខគេបំផុតមានន័យថាក៏អត់ចូលទៅក្នុងសុខទេក៏នៅខាងក្រៅគឺបំផុតជាអ៊ូឡាម៉ាបានលើកឡើងចំណុចខ្លះថាសម្បេះយ៉ាងរបស់បុគ្គលនេះគឺអត់សះទេតែចំណុចនេះគឺមានការលើកឡើងខ្វែងគំនិតគ្នារវាងការយល់ឃើញរបស់អ៊ូឡាម៉ាមូអាសិរីនមួយចំនួនអ៊ូឡាម៉ាខ្លះថាប្រសិនបើក្នុងករណីបុគ្គលនឹងគឺទៅសម្បេះយ៉ាងបរិយាមអះប៉ុន្តែសាហ្វខាមុកមានកលែងដែលត្រូវចូលសម្បេះយ៉ាងតែគាត់បែរទៅជាអត់ចូលសម្បេះយ៉ាងទេមានតែអត់បំពេញសាហ្វទេគាត់បែរទៅសម្បេះយ៉ាងម្នាក់ឯងខាងក្រោយសម្បេះយ៉ាងនេះគឺអត់សះទេយោងតាមហេតុរបស់រ៉ាស៊ូលសាឡាំតែផ្ទុយទៅវិញប្រសិនបើសាហ្វនឹងវាពេញអស់ហើយមិនមានកលែងចូលទេសម្បេះយ៉ាងខាងក្រោយម្នាក់ឯងក៏សះដែរដោយសារមូលហេតុដែលគាត់មិនអាចចូលទៅក្នុងសាហ្វពេញបានដោយសារវាពេញអស់ហើយជាងគាត់អាចសម្បេះយ៉ាងម្នាក់ឯងអាចថាអ្នកបន្តមកទៀតគឺមកជាមួយគាត់ដើម្បីបំពេញសិស្ស1 2 3បន្តទៀតទៅអាហ្នឹងគឺសម្បិយាមកគាត់សះនេះជាការទេសនាខ្វែងគ្នាតែការយល់ឃើញខុសៗគ្នាតែចំណុចប៉ុណ្្នឹងឯងប៉ុន្តែចំពោះអ្នកដែលមកសម្បិយាបរិយាមអះសិស្សខាងមុខនៅពេញនៅមានចន្លោះក៏ប៉ុន្តែគាត់មកដល់ស្រាប់ពីអ៊ីម៉ាំរុកអ៍មានឯបរិយាមអះទាំងមូលរុកអ៍ចឹងគរណគាត់យកមកករណាអល់ឡោះអក្បរហើយគាត់ឲនរកដល់អត់តន់ចូលទៅក្នុងសុខតន់ទេបើសាថាបើសិនជាគាត់តម្រំដើរដល់សុខអាចថាមិនតន់រកាត់ជាមួយនឹងអ៊ីម៉ាំក្នុងពេលរកទេអញ្ចឹងគាត់នៀតហើយគឺគាត់ឲនរកជាមួយនឹងអ៊ីម៉ាំតែម្ដងបន្ទាប់មកបានគាត់ងើបមកវិញគាត់ថាគាត់ដើរចូលសុខអញ្ចឹងករណីនេះគឺមានសាហាបត់របស់លោកដែលលោកធ្លាប់ធ្វើហើយនប៊ីយើងប្រាប់ថាកុំបន្តមានន័យថាកុំធ្វើដូចនេះទៀតថ្ងៃក្រោយមានន័យថាក្នុងករណីដែលគាត់ធ្វើដូចនេះគាត់កប់បីចូលដល់សោះប៉ុន្តែសួរថាសម្បេះយ៉ាងរបស់គាត់ហ្នឹងគឺសះទេគឺសះដោយសារធុរៈរបស់គាត់គឺគាត់ក្រែងនៅមិនទាន់អ៊ីម៉ាំក្នុងពេលដែលគាត់អនុកអញ្ចឹងគាត់យកមកករណីនៀតតាមអ៊ីម៉ាំហើយក៏គាត់អនុកអទាន់ដល់ពេលងើបមកវិញបានគាត់ដើរចូលសោះអញ្ចឹងរូបភាពនេះគឺធ្លាប់កើតមាននៅសម័យនប៊ីយើងមូហាំម៉ាត់សាឡាឡាំហើយនប៊ីយើងប្រាប់ថានប៊ីយើងអត់ឲ្យសម្បេះយ៉ាងឡើងវិញទេបង្ហាញថាសម្បេះយ៉ាងនេះគឺសះតែលោកបានថាលើតាអ៊ុតអ្នកឯងកុំធ្វើដូចនេះលើក្រោយទៀតចង់និយាយថាដើរចូលឲ្យដល់សាហ្វហើយតាន់ប៉ុន្មានគឺធ្វើប៉ុណ្្នឹង
អានឹងគឺអ្វីដែលយើងតន់យើងធ្វើជាមួយអ៊ីម៉ាំអ្វីដែលវាកន្លងផុតដោយមេរៀនខាងដើមដែលយើងបានរំលឹកគ្នាគឺយើងបំពេញបន្ថែមនេះគឺជាមាសអាឡាស់ដែលតកតូននឹងប៉ាខីឡាស់គ្នាខ្លះខ្លះជុំវិញបញ្ហាសម្បិយ៉ាងខាងក្រៅសោះម្នាក់ឯងហើយនឹងការសោះដែលមានបន្លោះត្រចូលតែក៏អត់ចូលតើសះឬមិនសះគឺមានការខីឡាស់គ្នាបន្តិចបន្តួចតែប៉ុណ្ណាឯងប៉ុន្តែអ្វីដែលជាការល្អដូចជាការណែនាំរបស់អ៊ុលម៉ាហើយនឹងយោងតាមហាឌីសរបស់រ៉ាស៊ូលុល្លោះសឡាំគឺកាលណាសោះមានបន្លោះមិនបាច់បញ្ញាពេកទេគឺចូលឲ្យដល់បន្លោះនឹងហើយចាំចាប់តាមសម្បិយ៉ាងតន់ប៉ុន្មានគឺធ្វើប៉ុណ្ណឹងតែបើសិនជាមិនតន់ទេគឺយើងត្រូវបំពេញបន្ថែមនៅអ្វីដែលខ្វះខាតចំណុចមួយទៀតដែលអ៊ុលម៉ាបានលើកឡើងថាដោយមានសំណួរខ្លះលើកឡើងថាប្រសិនបើសោះវាពេញតើម៉ាក់ម៉ុំនេះដែលមកក្រោយម្នាក់ឯងនេះគាត់អាចដើរទៅសម្បិយ៉ាងគៀកនឹងអ៊ីម៉ាំមានន័យថាអ៊ីម៉ាំគាត់ឈប់ម្នាក់ឯងអញ្ចឹងគាត់អាចទៅសម្បិយ៉ាងខាងស្ដាំដៃឬក៏ទៅឆ្វេងដៃបានទេបើសិនជាមកពីអ្នកម្នាក់អស់មកម្នាក់ទៅដល់ស្ដាំដៃដល់ម្នាក់មកទៀតអត់មានគ្នាទៀតទៅខាងឆ្វេងដៃបានដែរឬក៏អត់អ៊ូឡាម៉ាបានណែនាំថាមិនត្រូវធ្វើដូចនេះទេដោយសារអីកាលណាយើងដើរទៅគឺយើងដើរកាត់អ្នកដែលកំពុងសម្បិយ៉ាងក៏ដើរកាត់មកសម្បិយ៉ាងដើម្បីទៅដល់សោះជាមួយនឹងអ៊ីម៉ាំអញ្ចឹងវាអាចញែកអ្នកផ្សេងអ្នកកំពុងសម្បិយ៉ាងរំខានដល់គេកំពុងសម្បិយ៉ាងហើយអាចខុសណាខុសហើយរូបភាពនេះឬក៏ដើរកាត់មុខអាចដើរកាត់មុខក៏ខុសដែរជាករណីនេះអ៊ុលម៉ាបានណែនាំកុំធ្វើដូចនេះគឺត្រូវសម្បិយ៉ាងខាងក្រោយសោះបើទោះបីជាម្នាក់ឯងក៏ដោយក៏សះដែរដោយសារសោះរបស់យើងពេញហើយប្រសិនបើយើងនៅតែដើរទៅមុខអ្នកដែលមកបន្ទាប់គ្មានទេនៅតែម្នាក់ឯងរហូតអញ្ចឹងមានន័យថាបើសិនជាមួយដើរទៅមុខកាត់ម៉ាក់ម៉ុំផ្សេងៗដើម្បីទៅតន់ទៅសម្បិយ៉ាងឯអ៊ីម៉ាំដល់អ្នកមកទី2អត់មានគ្នាក៏ត្រូវធ្វើដូចនេះដែរអញ្ចឹងវាទៅជាបញ្ហាកើតឡើងនៅពេលសម្បិយ៉ាងប្រចាំអាគឺធ្វើឲ្យអ្នកសម្បិយ៉ាងសម្បិយ៉ាងអាចនៅក្នុងសោះពេញលេងនេះគឺអត់បានគូសោះទេគូសោះទេមានន័យថាគូសក់ទេមានន័យថាអត់មានលំនឹងក្នុងចិត្តទេដោយសារតិចតិចគេទាញញែកចេញដើម្បីដើរទៅមុខអញ្ចឹងរូបភាពនេះគឺត្រូវបានណែនាំដល់អ៊ុលម៉ាថាមិនធ្លាប់កើតមានទេសម័យរ៉ាស៊ូលុល្លោះសាឡាំដូច្នេះយើងមិនក៏បីធ្វើដូចនេះទេយើងក៏បីធ្វើទៅតាមការណែនាំហើយមានបញ្ជាក់ពីរ៉ាស៊ូលុល្លោះសាឡាំគឺយើងសម្បិយ៉ាងខាងក្រោយទៅបើមានអ្នកទី2មកទៀតអัลฮัมดุลิลลาห์បើអត់ទេក៏សម្បិយ៉ាងរបស់យើងសារដែរដូច្នេះនេះគឺជាអ្វីដែលពាក់ព័ន្ធនឹងបញ្ហាសម្បិយ៉ាងបរិយមអះដែលយើងបានរំលឹកគ្នាច្រើនមេរៀនមកហើយហើយជាធម្មតាมันអាចគ្រប់ជ្រុងជ្រោយទេព្រោះអ្នកសម្បិយ៉ាងពេលខ្លះទៅជួបស្ថានភាពយ៉ាងម៉េចដែលមានចម្ងល់ដែលមិនធ្លាប់ជួបគឺយើងត្រូវការប្រឹក្សាជាមួយនឹងទួនដែលជាអ្នកចេះដឹងឬក៏ស្វែងយល់បន្ថែមអំពីក្រិតក្រមច្បាប់តាមរយៈដែលយើងអានអ៊ីនសាអល់ឡោះគឺយើងងាយស្រួលហើយអាចធ្វើឲ្យអ៊ីបាដាតរបស់យើងគឺស្រួលព្រោះมันមានណាមួយកើតមកលើផែនដីនេះចេះបានទាំងអស់នោះទេគឺតែងតែខ្វះចន្លោះនេះខ្វះចន្លោះនោះប៉ុន្តែតាមរយៈការអានការស្វែងយល់បន្ថែមអ៊ីនសាអល់ឡោះធ្វើឲ្យយើងបានចំណេះដឹងកាន់តែច្រើន هذا وصلى نبينا محمد وعلى اله وصحبه اجمعين السلام عليكم ورحمة الله تعالى وبركاته